Chàoបងប្អូនបន្ទាប់ពីខ្ញុំទិញមាន់ហើយគឺនៅឃើញចង់ញ៉ាំមាន់ដុតញាត់ស្លឹកខ្នឹងយ៉ាងខ្ញុំចូលព្រៃបោយស្លឹកខ្នឹងម្ដាយយកទៅផ្ទះចាហើយកន្លែងដែលខ្ញុំមកហ្នឹងគឺខ្ញុំធ្លាប់មកមួយវ៉ាន់មួយអីដែរបងប្អូនឥឡូវខ្ញុំទៅបោយស្លឹកខ្នឹងម្ដាយសិនវ៉ាវស្លឹកខ្នឹងបងប្អូនហើយខែភ្លៀងហ៎នេះបងប្អូននេះខ្ញុំបោយយកម្ដាយធំអូខ្ចីល្អនេះនេះបងប្អូនស្លឹកខ្នឹងខ្ញុំបោយតែម្ដាយធំប៉ុណ្ណឹងទេយើងអាចយកទៅញាត់ពុះមាន់បានហើយមាន់យើងទូចដែរតែខ្ញុំឃើញខ្ចីចេះចង់បានថែមតិចទៀតឥឡូវនេះទៅមើលវិធីញាត់មាន់ជាមួយស្លឹកខ្នឹងញាត់ស្លឹកខ្នឹងចូលពុះមាន់ជាមួយនេះខ្ញុំទាំងអស់គ្នាកៅថ្នោតលក់មែននឹងដំកៅស្លោកៅហូបស្លោខ្លួនឯងមែនឥឡូវបងទិញ 5000 អត់ទេមកអញចុះអត់ទេក្រាបឲ្យបង 5000 អត់ទេមកឲ្យទៀតអរគុណច្រើនហើយណាបានមកស្លោធំអរគុណហើយណាឲ្យបេះតឯងចាបងទៅហើយត្រួយស្ដៅឲ្យគេកាច់ជាប់លៀងដបងអត់ទាន់សូវលាស់ហ្នឹងបងប្អូនជិះមើលបាំងតែមួយខែពីរខែទៀតទ្រប់ហ្មងគឺច្រើនមែនតើលឹកក្នុងនៅនេះសំខាន់បានថ្នោតមកសឡទៀតនេះមកចំអូនហ្នឹងគាត់នៅភូមិមួយខ្ញុំគាត់ពងបេះថ្នោតដល់ពេលគាត់បេះអញ្ចឹងគាត់ឃើញខ្ញុំមកគាត់ចែកខ្ញុំមកសឡញ៉ាំខ្ញុំថាទិញតែគាត់ឲ្យបងប្អូនហើយឥឡូវនេះស្លឹកខ្នឹងក៏ខ្ញុំបានបេះរួចរាល់មាន់ក៏យើងទិញហើយគ្រឿងផ្សំយើងមានអស់ហើយអញ្ចឹងទៅផ្ទះដុតមាន់ជាមួយនឹងខ្ញុំទាំងអស់គ្នាបងប្អូនទាំងអស់គ្នាឥឡូវនេះនាងខ្ញុំបានមកដល់ផ្ទះវិញហើយមុខម្ហូបយើងថ្ងៃនេះគឺមាន់ញាត់ស្លឹកខ្នឹងចាហើយនាងខ្ញុំមិញនេះគឺបានបង្ហាញសកម្មភាពនាងខ្ញុំមួយចំនួននៅផ្សារហើយមកបោយស្លឹកខ្នឹងនៅក្នុងព្រៃជិតភូមិហើយគ្រឿងផ្សំនាងខ្ញុំថ្ងៃនេះគឺមានមាន់នេះគឺមាន់ស្រែបងប្អូនគេហៅមាន់ចាយវាអត់សូវធំទេប៉ុន្តែវាឆ្ងាញ់សាច់វាងាកមកខាងនេះគឺស្លឹកខ្នឹងដែលខ្ញុំបានបេះគឺគល់ស្លឹកគ្រៃរំដេងស្លឹកក្រូចហើយយើងក៏មានម្ទេសផងដែរទុកយើងញាត់ពោះមាន់ហ្នឹងងាកមកខាងនេះវិញគឺមានគ្រឿងដែលយើងត្រូវប្រឡាក់មាន់យើងហ្នឹងប្រេងខ្យងអំបិលស្ករសប៊ីចេងហើយនឹងយើងមានរ៉ូឌីផងដែរឥឡូវនេះខ្ញុំចាប់ផ្ដើមយកស្លឹកខ្នឹងនិងមាន់យើងគ្រឿងផ្សំទាំងអស់យកទៅលាងសិន
rồi bị dương liêng mòn nó mình lại hói à lấy ní dương riệp chom krướng là bây nhọt châu bùn mòn lấy nhung chặt đào đom rụng đen hay nâng cột sập cây dương nó là viên miền khẩn chui á một ổn chà tập mà tiết nhung miền tấm xó hay dương còn miền sập cối phong đài hai nế cứ sập nắng nhớ sập nắng ní nhung bao mau hiện tràn đá chà dương đạm mà là mỏ mót thì sao bùn mòn dương hiện tui chứ một ổn giống nhau mà bọt vía hiện mù là mom châu khnia che máu nhung điệp chòm nhọt cho mồi bùa mòn dương à lời ní nhung chập đào bẹ sòng đáy hai dương liệp krương mòn dương á nơi trong rào tại một đồng bốn cứ nhung nhọt bùa mòn mòn này mòn dương ạ một đồng bầu kết cứ nhung chập đào đặt cô sạc cây là tiết một đồng bốn cứ nhung đặt cô sạc cây chối cô sạc cây nó cứ dương đợi vì cắt chả áp ở đây này làm muối tầm muối trong phỉnhต่อมาเตี้ยខ្ញុំដាក់ស្លឹកក្រូចរំដេងខ្ទឹមសចូលជាមួយគ្នាចាជាចុងក្រោយខ្ញុំដាក់ស្លឹកខ្នឹងញាត់ចូលមួយណែនណាបងប្អូនគេកាត់សម្អាតដូចគ្នាហើយវាមានជាតិនៅក្នុងស្លឹកខ្នឹងអញ្ចឹងជូរតិចតិចជ្រាបជាមួយសាច់មាន់អញ្ចឹងឆ្ងាញ់បែបម្យ៉ាងអូខេនេះមាន់ញាត់ស្លឹកខ្នឹងយើងគឺបានរួចរាល់ហើយខ្ញុំចាប់ផ្ដើមលាយគ្រឿងចាខ្ញុំដាក់ប្រេងខ្យងស្ករតិចបំផុតចាតបមកទៀតរ៉ូឌីហើយនឹងប៊ីចេងយើងដាក់បែបនេះឲ្យវាមានជាតិនៅលើសាច់មាន់យើងហើយយើងលួចអំបិលតិចបំផុតចាយើងច្បល់គ្រឿងទាំងអស់ហ្នឹងលាបនៅលើស្បែកមាន់យើងមកឲ្យស្បែកមាន់យើងហ្នឹងវាមានជាតិឡមណាបងប្អូនហើយយើងអាចថែមប្រេងខ្យងតិចទៀតមកចាមាន់នេះខ្ចីដែរយើងដុតឆាប់ឆ្អិនណាបងប្អូននេះបន្ទាប់ពីខ្ញុំលាបគ្រឿងវាហើយបែបនេះមកគឺខ្ញុំនឹងចាប់ផ្ដើមវិចវាជាមួយនឹងกระดาษអាលុយមីញ៉ូមយើងណាហើយនេះជើងមាន់កោះមាន់ហ្នឹងគឺខ្ញុំលាបវាតិចតិចដែរមកដាក់នៅក្នុងกระดาษអាលុយមីញ៉ូមអូខេបងប្អូនខ្ញុំនឹងរៀបចំដាក់กระดาษអាលុយមីញ៉ូមហើយនឹងខ្ញុំនឹងចាប់ផ្ដើមបង្កាត់ភ្លើងដុតមុខម្ហូបមួយមុខនេះហើយយើងញ៉ាំលេងក៏បានញ៉ាំរបៀបជាមួយបាយហើយឈាក៏ត្រូវគ្នាដែរឥឡូវនេះខ្ញុំចាប់ផ្ដើមរៀបចំដាក់មាន់យើងនៅក្នុងអាលុយមីញ៉ូមជួងក៏យើងបានបង្កាត់ហើយឥឡូវនេះគឺខ្ញុំចាប់ផ្ដើមរៀបឆ្នាំងដាក់មាន់យើងដុតហើយមាន់យើងគឺយើងដុតនៅក្នុងឆ្នាំងបែបនេះប៉ុន្តែយើងដាក់ជាមួយនឹងប្រេងឆាបងប្អូនដើម្បីកុំឲ្យវាខ្លោចឆ្នាំងយើងអាចប្រើជាអំបិលគ្រួសក៏បានដែរយើងដាក់អំបិលទ្រាប់ពីក្រោមហើយយើងដាក់អំបិលកប់ជាមួយមាន់យើងហើយយើងយកទៅដុតឆ្អិនដូចគ្នាហើយឆ្អិនលឿនជាងយើងប្រើខ្លាញ់ទៀតក៏មានដែរចាឥឡូវនេះខ្ញុំចាប់ផ្ដើមដាក់ខ្លាញ់ចូលទុកប្រហែល5-10នាទីយើងប្រែមើលម្ដងទៀតហើយចាំមើលយើងមើលចាក់ស្ដែងតើមាន់យើងឆ្អិនឬក៏នៅបងប្អូនចាខ្ញុំដំបូងគឺខ្ញុំដាក់ឆាបន្ទាប់មកខ្ញុំផ្ញើឥឡូវនេះខ្ញុំដាក់ចំហៀងម្ដងទៀតបន្ទាប់ពីខ្ញុំដាក់មកចំហៀងហ្នឹងហើយគឺខ្ញុំគ្របទុកទៀតណាបងប្អូនគ្របទុកប្រហែលជា5នាទីទៅ7នាទីខ្ញុំប្រែម្ដងទៀតយកមកចំហៀងទៀតដែលយើងអត់ទាន់បានដាក់ទៅខាងក្រោមហ្នឹងយកវាទៅខាងក្រោមម្ដងអញ្ចឹងមកវគ្គទៀតគឺយើងអាចមើលវាចាក់ស្ដែងខ្ញុំនឹងបើកវាថាវាឆ្អិនឬក៏អត់ណាវ៉ាវឥឡូវនេះមាន់ខ្ញុំបានឆ្អិនហើយបងប្អូនសំខាន់ជួយខ្លាំងមែនតើចាជួយគុណលក្រីរំដេងយើងដែលដាក់នៅក្នុងហ្នឹងណាពេលយើងកំឡោចយូរទៅវារៀងឡើងខ្លោចគុណលក្រីហើយនឹងរំដេងយើងតិចចាឥឡូវនេះខ្ញុំចាប់ផ្ដើមលើកយកទៅដាក់ចានហើយយើងបើកមើលទាំងអស់គ្នាបងប្អូនឡើងក្រៀមដល់ក្នុងហ្មងណាអូវ៉ាវឆ្អិនល្អបងប្អូនស្បែកមាន់យើងឡើងក្រហម
បងប្អូនទាំងអស់គ្នាមន់ដុតស្លឹកខ្នឹងយើងឆ្អិនល្អហើយឡើងក្រៀមនៅខាងតែបងប្អូនពណ៌វាស្អាតមែនតើហើយនិយាយពីរសជាតិវិញគឺដឹងតែឆ្ងាញ់ហើយនេះស្លឹកខ្នឹងយើងក៏បានឆ្អិនល្អដែរហើយស្លឹកខ្នឹងនេះគឺយើងអត់ញ៉ាំទេគ្រាន់តែដាក់វាដើម្បីឲ្យវាមានជាតិនៅក្នុងសាច់មាន់យើងដូចជាកាត់ក្លិនកាត់អីបានដូចគ្នាយើងភើស្លឹកខ្នឹងចេញមកនេះចាអាហ្នឹងយើងចោលហើយបងប្អូនហើយយើងហែកមាន់យើងវិញចានេះវ៉ាវឡើងមានទឹកដមហ្មងបងប្អូនមាន់ស្រែយើងណានេះឆ្អិនល្អដល់ក្នុងឆ្អិនហើយវាមានទឹកដមសាច់វាទន់ចាញ៉ាំទៅគឺដឹងតែឆ្ងាញ់ហ្មងបងប្អូនចាសម្រាប់សាច់មាន់យើងវិញយើងដាក់ទឹកត្រីបុកយើងនឹងមកចាអញ្ចឹងមកសម្រាប់ស្បែកមាន់ខាងក្រៅវិញគឺយើងមានជាតិឈ្ងុយព្រីងខ្យងរសជាតិវាឡំហើយនិយាយពីសាច់ខាងក្នុងវិញពេលដែលយើងទៅពីទៅវាយើងឈ្ងុយគល់ក្រៃរំដេងដែលយើងបានអប់ជាមួយនៅក្នុងពោះមាន់ហ្នឹងមានក្លិនឈ្ងុយពីស្លឹកខ្នឹងទៀតណាបងប្អូនហើយសាច់មាន់យើងវិញអត់ស្វិតទេល្មមសាច់យើងផុយញ៉ាំមួយបាយមកត្រូវខ្លាំងមុខម្ហូបមួយមុខនេះបើយើងដើរភ្នំដើរអីចាញ៉ាំលក្ខណៈគ្រួសារអីគឺឆ្ងាញ់ខ្លាំងវារៀងក្រៀមខ្វះមែនប៉ុន្តែសាច់វាទន់មានទឹកដមហើយឈ្ងុយគ្រឿងឈ្ងុយស្លឹកខ្នឹងទៀតអរគុណបងប្អូនទាំងអស់គ្នាដែលបានតាមដានវីដេអូនេះខ្ញុំតាំងពីដើមដល់ចប់ចាបាយបាយ